សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel ព័ត៌មានចម្រោះថ្ងៃនេះដែរខ្ញុំសូមលើកយកអត្ថបទមួយយកមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងចាមានចំណងជើងថាលំពេងរបស់អ្នកនិងអគុណយ៉ាងអណែកពេលទទួលទានចាអាហារទាំង8មុខនេះតើអាហារទាំង8មុខនោះមានអ្វីខ្លះចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាសរីរាង្គក្នុងរាងកាយដែលមានឈ្មោះថាលំពែងគឺជាផ្នែកមួយយ៉ាងសំខាន់ចំពោះប្រព័ន្ធរំលាយអាហារវាមិនត្រឹមតែជាអ្នកសំយោគជាតិអាស៊ីតពីអាហារដែលអ្នកទទួលទានប៉ុណ្ណោះទេតែវាជាអ្នកបញ្ចេញអង់ស៊ីមដើម្បីទទួលចាសំទោសដើម្បីជួយរំលាយសារធាតុមួយចំនួនដូចជាកាបូអ៊ីដ្រាតប្រូតេអ៊ីននិងជាតិខ្លាញ់ផងដែរលំពែងដែលមានសុខភាពល្អមានន័យថាជាតិស្ករក្នុងខ្លួនដំណើរការប្រក្រតីហើយប្រព័ន្ធរំលាយអាហារក៏ដំណើរការយ៉ាងប្រសើរដូចគ្នាអញ្ចឹងហើយនៅថ្ងៃនេះយើងនឹងណែនាំលោកអ្នកនៅបញ្ជីមុខម្ហូបមួយចំនួនដែលអ្នកចាស់ដែលជួយរក្សាសុខភាពលំពែងរបស់អ្នកទី1រមៀតរមៀតគេចាត់ទុកថាជាភ្នាក់ងារប្រឆាំងរលាកតាមបែបធម្មជាតិដែលជួយបន្ថយការជីកចាប់ដោយសារដំណើរការរបស់លំពែងមិនតែប៉ុណ្ណោះវាជួយពន្លឿនផលិតកម្មអង្គចាអង់ស៊ីលីនក្នុងលំពែងនិងសំយោគជាតិស្កររបស់រាងកាយការពារពីជំងឺទឹកនោមផ្អែមថែមទៀតទី2ខ្ទឹមសនិងទឹកឃ្មុំអ្នកប្រហែលជាធ្លាប់ឮការណែនាំឲ្យញ៉ាំខ្ទឹមសនិងទឹកឃ្មុំពេលពោះទទេហើយខ្ទឹមសគឺជាអង់ទីប៊ីយូទិកធម្មជាតិខ្ទឹមសអាចបានទទួលទានជាមួយនឹងទឹកឃ្មុំឬខ្ទឹមបារាំងដើម្បីបង្កើនភាពស្វាមរបស់រាងកាយជួយជុលជាលិកាដែលខូចខាតរួមទាំងលំពេងផងដែរទី3ស្បែកខ្មៅវាសម្បូរទៅដោយវីតាមីន B និងជាតិដែកដែលបំពេញតាមតម្រូវការចាំបាច់នៃលំពេងរបស់យើងជាតិដែកជួយការពារការរលាកខណៈដែលវីតាមីន B ជួយបង្កើនមុខងាររបស់លំពេងទទួលបានស្បែកខ្មៅជាមួយនឹងបាត់ចាក់ខ្ទឹមបារាំងកាន់តែប្រសើរស្បែកខ្មៅផ្ទុកទៅដោយភ្នាក់ងារប្រយុទ្ធប្រឆាំងជំងឺមហារីកចាក់ដែលហៅថាចាក់ MGDG ចាក់ដែលអាចកាត់បន្ថយឱកាសកើតជំងឺមហារីកលំពេងបានទី4ប្រូកូលីប្រូកូលីនឹងបន្លែត្រកួនជាមួយគ្នាដូចជាស្បែកក្តោបខាត់ណានិងផ្កាខាត់ណាគឺជួយប្រឆាំងនឹងការចំណងកោសិកាមហារីកនៅក្នុងលំពេងព្រមទាំងរក្សាសរីរាង្គនេះមិនឲ្យចាំមានជំងឺបន្លាយខាងលើចាផ្ដល់នៅសារធាតុចិញ្ចឹមដែលអាចស្រូបយកបានយ៉ាងងាយស្រួលតាមប្រព័ន្ធរាងកាយទី5ទំពាំងបាយជូរក្រហមផ្លែទំពាំងបាយជូរក្រហមមានផ្ទុកនូវសារធាតុប្រឆាំងអុកស៊ីតកម្មដ៏មានប្រសិទ្ធភាពវាជួយកាត់បន្ថយការរលាកលំពេងនិងបំផ្លាញកោសិកាមហារីកលំពេងផងដែរទទួលទានចាទំពាំងបាយជូរក្រហមរៀងរាល់ថ្ងៃគឺកាន់តែប្រសើរទំពាំងបាយជូរក្រហមនិងស្រាក្រហមគឺមានអត្ថប្រយោជន៍ដូចគ្នាទោះជាយ៉ាងណាក៏ដោយកោសិកាការបរិភោគបន្លែស្រស់មានគុណសម្បត្តិច្រើនជាងការចម្រាញ់ធ្វើជាស្រាទី6ដំឡូងអញ្ញាយបានថាដំឡូងជ្វាកាត់បន្ថយចាហានិភ័យនៃជំងឺមហារីកលំពេងរហូតដល់ 50% វាក៏រក្សាស្ថិតស្ថេរកម្រិតជាតិស្ករនៅក្នុងឈាមដោយបញ្ចេញជាតិស្ករបន្តិចម្ដងទៅក្នុងចរន្តឈាមទី7ស្លឹក
ចា oregano ចា oregano ជួយព្យាបាលចាជំងឺទឹកនោមផ្អែមដោយវាផ្ទុកសារធាតុប្រឆាំងនឹងប្រតិកម្មអរម៉ូនវាក៏ជាចាសារធាតុប្រឆាំងនឹងជំងឺលើឈាមចាលើសម្ពាធឈាមហើយក៏វាល្អសម្រាប់លំពេញរបស់អ្នកផងដែរទី8ផ្កាដានលីចាឡាញតែផ្សំដោយផ្កាចាដានឌីឡាញជួយបន្សាបក្នុងចាជួយបន្សាបជាតិពុលនៅក្នុងថ្លើមនិងលំពេញនិងល្អបំផុតក្នុងការជួយឲ្យជាលីកាលំពេញដែលខូចខាតគណៈពេលដែលវាបង្កើតឡើងចាការផលិតទឹកប្រមាត់ឬរបស់ផ្កាចាដានឌីឡាញជួយប្រឆាំងកោសិកាមហារីកដែលមិនប៉ះពាល់ដល់អ្នកជំងឺនោះឡើយចាទាំង8ចំណុចនេះគឺជាចំណុចដែលចាគឺល្អមែនទែនសម្រាប់ដែលយើងចាអាហារដែលយើងគួរតែបរិភោគរាល់ថ្ងៃចាទាំង8មុខដែលនាងខ្ញុំបានរៀបរាប់នឹងជួយឲ្យលំពេញរបស់យើងចាមានសុខភាពល្អអរគុណសម្រាប់ការតាមដានទស្សនានៅអត្ថបទមួយនេះសូមបងប្អូនជួយចុច like share subscribe ដើម្បីទទួលបានចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណនិងសូមជម្រាបលា